សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកទៀតហើយមកជាមួយនឹងកណ្ដុលស្រែបងប្អូនកណ្ដុលស្រែជំហានដំបូងគឺយើងដាក់ប្រេងឆាចូលបើកឲ្យក្តៅមកតបមកយើងដាក់ស្រ្កីកណ្ដុលបំពងគល់ស្រ្កីបងប្រុសបានយកកណ្ដុលមកពីស្រែ1គីឡូមកមានអាធំមានអាតូចបងប្អូនឥឡូវមិនដឹងធ្វើអីគេញ៉ាំមានតែដាក់អំពងហើយចុចជាមួយនឹងទឹកត្រី7ទុំយើងទៅនេះបងប្អូនឃើញនេះកណ្ដុលយើងណាបងប្អូនយើងអំពងវាបែបនេះមកគឺថាអែមមកបងប្អូនមកឡូបងប្អូនមកឡូដូចជា20000អេ20000ជាងតំណងណាបងប្អូនបងប្អូនណាចូលចិត្តញ៉ាំកណ្ដុលផ្ញើជូនបងប្អូនដែលធីមកណ្ដុលទាំងអស់បងប្អូនណាចូលចិត្តញ៉ាំកណ្ដុលណាហើយបងប្អូនណាមិនចេះញ៉ាំកណ្ដុលអីសុំកុំកែកុំកាន់អីព្រោះនេះគឺជាអាហារមួយដែលល្អកដុលក៏ជាឆ្នាំដែរនិយាយទៅគឺថាឆ្អឹងវាល្អស្រួយល្អនិយាយចាំទៅវាជាឆ្នាំបើមួយដែរឥឡូវកដុលយើងបំពងឆ្អិនហើយបងប្អូនមើលឡើងក៏ហមឆ្អិនចៅបងប្អូនអើយដឹងតែឆ្ងាញ់មាត់ទៀតហើយថ្ងៃនេះបងប្អូនធ្វើបែបនេះគឺថាអត់ឆ្អាតអត់អីទេគឺអែមតែម្ដងឥឡូវចាប់ផ្ដើមញ៉ាំជាមួយគ្នាបងប្អូនហើយបងប្អូនទស្សនាហើយកុំភ្លេចជួយ follow page ខ្ញុំបាទម្នាក់មួយផងហើយនឹង channel YouTube ខ្ញុំបាទ subscribe channel YouTube ខ្ញុំបាទម្នាក់មួយផងបងប្អូនអរគុណច្រើនជាតិណាស់បងប្អូនអូថ្ងៃនេះដាក់កដុលម្ដងមើលនេះពីអស់តើបងប្អូនជាតិជាតិ double ជាតិមកមេឃត្រជាក់ត្រជាក់ភ្លៀងរហូតមកមេឃស្រុកស្រែយើងអត់ទៅភ្លៀងមកភ្លៀងតែនៅទីក្រុងយើងស្រែនោះងប់ស្រូវងប់អីអស់ហើយមួយកដុលយើងនេះសម្ផស្សភាពកដុលយើងអែមណាស់បងប្អូនអើយក្រាន់តែឃើញក៏ស្រក់ទឹកមាត់ដែរក្ហមងើមកបងប្អូនពេលបំពងចឹងទៅស្រួយស្រេះមកជាតិជាតិណាស់បងប្អូនហើយផ្ញើជូនបងប្អូនយើងជាពិសេសអ្នកចូលចិត្តញ៉ាំកដុលណាបងប្អូនឃើញហើយស្រក់ទឹកមាត់ជាពិសេសបងប្អូនយើងនៅខាងគៀនស្វាយអីយើងហ្នឹងគឺថាគាត់ចូលចិត្តខាត់កដាលយើងគឺជំនាញគាត់គឺចូលចិត្តកដុលហើយកដុលនេះផងដែរគឺទិញមកពីគៀនស្វាយបាទគៀនស្វាយញ៉ាំបដាងក់បដាឆ្ងាញ់គេណាហើយសលេងសំខាន់តែអភ័យទោសបងប្អូនអើយដោយសារអីមួយរយៈនេះគឺថាឈឺជាទម្ងន់តែម្ដងបដាសាយអត់បាត់សោះបដាសាយម្ដងសិតតែជាង10ថ្ងៃយ៉ាងនេះងប់ឥឡូវនេះមើលនេះអូជាតិណាស់បងប្អូនហើយជាតិម៉ែជាតិឃើញស្រក់ទឹកមាត់ទេបងប្អូនស្រក់ទឹកមាត់ទេបងប្អូនបងប្អូនពេញចិត្តវីដេអូនេះកុំភ្លេចជួយ share ខ្ញុំបាទម្នាក់មួយផងដើម្បីលើកទឹកចិត្តដល់ខ្ញុំបាទផលិតវីដេអូចែកជូនពុកម៉ែបងប្អូនទស្សនាបន្តទៀតហើយបងប្អូនណាចង់ញ៉ាំកណ្ដុលអីធ្វើបែបហ្នឹងបងប្អូនហូបស្និតបបោឡើងស្រួយហើយមួយទឹកត្រី7ទុំម្ទេសហិលហិលដំខ្ទឹមសយើងដាក់បន្តិចមកគឺថាបេះតែម្ដងជាតិណាស់នេះអូខ្វោកអូយយបន្តជាមួយសឡាត់អញ្ចឹងបន្តិចមកបងប្អូនលឹបតានេះតានេះអីចឹងតែឃើញដាក់ផ្លាច់អស់បាត់ចិត្តអស់ហើយសល់តែ2តែ3ហ្នឹងតែញ៉ាំអស់ហើយមាត់ឆ្ងាញ់រហូតមាត់ដាក់
mắt ở đá mắt mong chết nè mong bố này lập chẳng anh hôn mong ok bong bố tặng ốc nia đã bàn tôi sẽ nào video cho mát chúng bố sắp gặp hiếp lo video cho mát.